អស្សឡាមុអាឡៃគុំវ៉ារ៉ាហ្មាតុលឡាហ៊ីវ៉បរកាតុបងប្អូនរួមជំនឿទាំងអស់ជាទីស្រឡាញ់តើអ៊ីស្លាមយើងមានទស្សនៈយ៉ាងណាដែរចំពោះអាជីវករដែលរក្សាទុកនៅទំនិញរបស់គេឬក៏ម្ហូបអាហារឬក៏របស់របរផ្សេងផ្សេងទៀតក្នុងគ្រាដែលមនុស្សត្រូវការក្នុងគ្រាលំបាកក្នុងគ្រាអាសន្នមិនព្រមលក់ដល់អ្នកដតីទុករហូតដល់ឡើងថ្លៃទើបលក់នប៊ីមូហាម៉ាត់សល្លឡាហ៊ូអាឡៃហ៊ីវ៉ាសល្លាំលោកបានមានប្រសាសន៍ថាម៉ានិហ្តាការ៉ាហ្វាហ៊ូវ៉ាខាតិរវ៉ាហ៊ូមូស្លីមមានន័យថាជនណាហើយដែលរក្សាទុកនៅទំនិញឬក៏ម្ហូបអាហារឬក៏របស់របរផ្សេងទៀតមិនព្រមលក់អាយអ្នកដតីក្នុងគ្រាអាសន្នក្នុងគ្រាលំបាកក្នុងពេលដែលពួកគេត្រូវការហ្វាហ៊ូវ៉ាខាតិជននោះគឺជាអ្នកដែលសាងអំពើបាបជននោះគឺជាអ្នកដែលប្រព្រឹត្តបទល្មើសនឹងអាឡោះស៊ុបហានាហូវ៉តាអាឡាហាទីសនេះគឺរីកាវាដោយមូស្លីម